ឆាណែលកំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គមYouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តដោយព្រះនាងចឹងធ្លាប់តែសិចស៊ីម្ដងនេះដេនីខ្វាន់លេងឈុតបរានម្ដងពិតជាស្រស់ស្អាតខ្លាំងណាស់ភ្នំពេញប្រិយមិត្តជាច្រើនប្រកាសជាជ្រាបហើយថាបច្ចុប្បន្ននេះតារាសម្ដែងស្រីនិងអ្នកចំនួនដ៏ស្រស់ស្អាតកញ្ញាដេនីខ្វាន់ កាន់តែមានរូបសម្រស់ស្រស់ស្អាតកាន់តែខ្លាំងឡើងទាំងទម្រង់មុខស្ទាយតែខ្លួនប្លែកនិងរូបរាងស្អាតមិនចាញ់តារាបរទេសប៉ុន្មាននោះទេនៅក្នុងនោះដែរនៅពេលដែលកញ្ញាឌីនីខ្វាន់បានក្រងនៅឈុតបុរាណបែបនេះធ្វើឲ្យអ្នកគ្រប់គ្រងភ្ញាក់ផ្អើលព្រោះរាល់ដងគេតែងតែឃើញនាងបញ្ចេញនៅសម្រស់ដើមទ្រូងយ៉ាងសិចស៊ី ហើយជាពិសេសពួកគេក៏សំណូមពរឲ្យកញ្ញាស្លៀកឈុតសុភាពឲ្យច្រើនជាងឈុតសិចស៊ីព្រោះថាវាមើលទៅស្រស់ស្អាតខ្លាំងនិងថ្លៃថ្នូរស័ក្តិសមជាសុភាពនារីចង់ដឹងថានៅពេលកញ្ញាឌីនីខ្វាន់ក្រងឈុតប្រពៃណីខ្មែរស្រស់ស្អាតយ៉ាងណាតោះទស្សនារូបភាពខាងក្រោម សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា